ឯកឧត្តមហ៊ុនសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅព្រឹកថ្ងៃប្រហោះទី25ខែមេសាឆ្នាំ2024នេះបានថ្លែងបញ្ជាក់ទៅកាន់សមាជិកសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំនៅកម្ពុជាយូរ៉ូឆាមអំពីការកែសម្រួលសេវារបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅអាណត្តិទី7ថ្មីនេះដើម្បីបន្តជួយគ្រប់គ្រងនិងបង្កើនបរិយាកាសអាជីវកម្មនៅកម្ពុជាឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតការបញ្ជាក់របស់ឯកឧត្តមរដ្ឋមន្ត្រីយ៉ាងដូចនេះគឺនៅពេលដែលឯកឧត្តមរដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីនៅក្នុងវេទិកាធនធានមនុស្សប្រចាំឆ្នាំរបស់សភាពាណិជ្ជកម្មអឺរ៉ុបប្រចាំនៅកម្ពុជាយូរ៉ូឆាមដែលបានធ្វើឡើងនៅសណ្ឋាគារ Oakwood ក្នុងរាជធានីភ្នំពេញឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងថាសេវាមិនតិចជាង10ប្រភេទនោះទេដែលក្រសួងនឹងត្រូវកែសម្រួលបន្តយកថ្លៃឬកាត់បន្ថយថ្លៃនិងពេលវេលាដែលជាការអនុវត្តតាមអនុសាសន៍របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលបានលើកឡើងក្នុងវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19កាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023កន្លងទៅនេះដើម្បីសម្រួលដល់វិស័យឯកជនឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាការកែសម្រួលសេវានឹងអាចប្រកាសនៅដើមសប្តាហ៍ក្រោយនៃខែមេសាឆ្នាំ2024នេះបន្ថែមពីនេះក្នុងនាមជារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឯកឧត្តមបានជំរុញឲ្យសមាជិកសភាពាណិជ្ជកម្មអឺរ៉ុបដែលចង់បណ្ដុះបណ្ដាលឬបង្កើនសមត្ថភាពបុគ្គលិកមកចុះឈ្មោះបណ្ដុះបណ្ដាលតាមគ្រឹះស្ថានអប់រំសិក្សារបស់ក្រសួងដែលនឹងផ្ដល់ការបណ្ដុះបណ្ដាលដែលឥតគិតថ្លៃតាំងពីកម្រិតបច្ចេកទេសវិជ្ជាជីវៈកម្រិត1រហូតដល់កម្រិតសញ្ញាបត្រជាន់ខ្ពស់បច្ចេកទេស Diploma បន្ថែមពីនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានរំលឹកអំពីកម្មវិធីថ្នាក់ជាតិរបស់ប្រមុខរដ្ឋាភិបាលលើការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈដល់ក្រុមយុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យចំនួន1,500,000នាក់ដែលទទួលបានការបណ្ដុះបណ្ដាលដែលឥតគិតថ្លៃនិងប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលចំនួន280,000 រៀលក្នុងមួយខែសូមបញ្ជាក់ថាក្នុងអាណត្តិទី7នេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានកំណត់យកការបណ្ដុះបណ្ដាលជំនាញគឺជាយុទ្ធសាស្ត្រដ៏សំខាន់មួយក្នុងចំណោមយុទ្ធសាស្ត្ររយៈពេល5ឆ្នាំដើម្បីជាសេនាធិការជួយរដ្ឋាភិបាលក្នុងការផលិតមូលធនមនុស្សនិងអភិវឌ្ឍកម្លាំងពលកម្មឲ្យមានជំនាញចំណេះដឹងសមត្ថភាពគុណធម៌សីលធម៌ចរិយាមារយាទមនសិការវិជ្ជាជីវៈស្មារតីទទួលខុសត្រូវដែលមានផលិតភាពខ្ពស់មានភាពធន់បត់បែនដែលអាចឆ្លើយតបតាមតម្រូវការនៃការវិវត្តយ៉ាងឆាប់រហ័សនៃមូលដ្ឋានសេដ្ឋកិច្ចឧស្សាហកម្មបច្ចេកវិទ្យា Digital ក្នុងទិសដៅធានាថាពលរដ្ឋម្នាក់មានជំនាញមួយយ៉ាងតិចប្រចាំជីវិតក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង